ទេវីឥឡូវឆ្លាតដល់ហើយហើយធ្វើការងារបានល្អទៀតធ្វើឲ្យក្រុមការងារស្រួលធ្វើការងារមួយដល់ហើយ ហឹមបងអាហ្នឹងមកពីបាយបរិញ្ញាខ្ញុំដែរហ្នឹងបានល្អអញ្ចឹង ហេតុអីបានជាពួកគេមើលទៅស្រិតគ្នាដល់ថាបងវ៉ាន់ប៉ុន្តែមានសម្គាល់មើលឃើញថេហើយទេវីឥឡូវហ្នឹងដូចមានរឿងអីប្លែកទេ បងថេណាបងក៏បបួលខ្ញុំទៅញ៉ាំអីឲ្យទៅមើលកូននៅពេលយប់ណា ទៅម្នាក់ទៅពីរនាក់មែន នៅក្មេងៗណាមិនក៏មិនផ្ដោតលើការងារណោះហើយយ៉ាប់មែន គេមិនសូវបានសម្រាប់មិនសូវលក់ជាតិពុលនៅពេញខ្លួនចុករយដៃជើងជាតិអាស៊ីតឡើងអាចមកសាកបិទជាមួយនឹងក្អៀកបិទបាតជើងការ៉ាដានបានជាផលិតផលរបស់ប្រទេសជប៉ុនដែលផ្សំឡើងពីធ្យូងឫស្សីមើមយិនសិនវីតាមីន C និងកាកសរសៃ fiber ពីផ្លែឈើចម្រុះជាច្រើនមុខជាច្រើនពណ៌សម្រាប់របៀបប្រើប្រាស់បងប្អូនអាចមើលនៅខាងក្រោយប្រអប់នេះបានហើយសម្រាប់មួយប្រអប់គឺយើងអាចប្រើបានរហូតដល់5ដងបិទរៀងរាល់មុនចូលគេងហើយសម្រាប់បងប្អូនដែលមានតម្រូវការជាមួយនឹងក្អៀកបិទជាតិពុលការ៉ាដាននេះដែរគឺអាចទៅរកទិញបាននៅតាមទីផ្សារនិងឱសថស្ថាននានា អឺបងកសលនេះឯកសារអឺតាក់ទងនឹងក្រុមហ៊ុនដឹងជូនថ្មីថ្មីដែលខ្ញុំរៀបចំឲ្យបងពិនិត្យហ៎បង មកមើលតិចសិនអូឯកសារប្រៀបធៀបនេះល្អតាតន័យបង្ហាញថាក្រុមហ៊ុនថ្មីល្អទាំងតម្លៃនិងសេវាកម្ម បាទ យ៉ាងម៉េចយ៉ាងម៉ាបងយកសារទៅឆ្លងមេសិនណា បាទ ហើយចាំបានគាត់សម្រេចចិត្តថាម៉េចចាំបងប្រាប់គ្នាយើងវិញ បាទបងបាទអញ្ចឹងបងទៅឆ្លងមែនទេខ្ញុំសុំទៅធ្វើការសិនណាបង ហ្នឹងហើយពីរអ្នកធ្វើការបន្តដែរទៅបងទៅ office ជួបមេតិចណា ចូលមកអូកសល ជម្រាបសួរបង បាទជំរាបសួរកសលអង្គុយសិនណា បាទបងបាទបងថ្ងៃនេះខ្ញុំសូមមកជួបបងដើម្បីពិភាក្សាតទៅជាមួយនឹងក្រុមហ៊ុនដឹងជូនដែលជាដៃគូរបស់យើងសប្តាហ៍ថ្ងៃហ្នឹងបង បាទ ដោយសារតែសប្តាហ៍ថ្ងៃហ្នឹងគាត់កំពុងតែបង្កបញ្ហាឲ្យយើងឈឺក្បាលខ្លាំងមែនទែនបងមានដូចជាដឹកជញ្ជូនអីវ៉ាន់ឲ្យភ្ញៀវខុសទីតាំងការដឹកជញ្ជូនយឺតជាងមុនហើយមានពេលខ្លះទៀតហ្នឹងគឺប៉ះពាល់រហូតដល់មានការខូចខាតអីវ៉ាន់ភ្ញៀវទៀតណាបងហើយចំពោះបញ្ហានេះគឺសំខាន់មែនទែនបងខ្ញុំបារម្ភថាបើសិនជាយើងនៅតែបន្តអញ្ចឹងទៀតវាអាចจะប៉ះពាល់ដល់ទំនុកចិត្តអតិថិជនមកលើហាងយើងហ៎បងអូបងហើយនេះជាឯកសារដែលខ្ញុំបានប្រជុំជាមួយក្រុមការងារយើងពីម្សិលមិញបងសូមបងពិនិត្យមើល បងបានទទួលរឿងហ្នឹងពីខាង customer service ដែរតែបងអត់គិតថារឿងហ្នឹងវាធំមកស្មានតែល្មមល្មមណាតែបើសិនជាវាប៉ះពាល់ខ្លាំងអញ្ចឹងគឺយើងអត់អាចបន្តអញ្ចឹងបានទេដោយសារកាលណាវាមានបញ្ហាអញ្ចឹងអញ្ចឹងទំនុកចិត្តរបស់ភ្ញៀវនឹងបាត់បង់ហើយតែធាតុពិតការងារទាំងអស់ហ្នឹងយើងធ្វើបានរលូននេះប៉ុន្តែកំហុសមកពីភាគីទី3សោះ បាទបងម្សិលមិញខ្ញុំក៏បានជួបប្រជុំជាមួយនឹងក្រុមការងារយើងដែរហើយដើម្បីរកផ្លូវចេញហើយពួកខ្ញុំសម្រេចថាយើងនឹងចង់បន្ថែមក្រុមហ៊ុនដឹកជញ្ជូនថ្មីមួយទៀតបងដើម្បីកាត់បន្ថយហានិភ័យអញ្ចឹងទើបខ្ញុំយកឯកសារនេះមកឆ្លងបងដើម្បីសុំការសម្រេចចិត្តពីបង ហ្នឹងហើយកសលបងគិតថាយើងគួរតែរកក្រុមហ៊ុនដឹកជញ្ជូនថ្មីមួយជំនួសឲ្យក្រុមហ៊ុនចាស់ហ្នឹងដោយសារតាទី1គឺគាត់មានបញ្ហាហ្នឹងធ្វើឲ្យប៉ះពាល់ដល់យើងហើយភ្ញៀវគាត់ធម្មតាគាត់អត់ដឹងទេគាត់គិតថាតែទិញយើងសួរយើងឯង សួរតែយើងឯងជីរឿងជីគល់ អញ្ចឹងមួយរយៈនេះបងក៏បានគិតដែរតើតទៅនឹងគម្រោងមួយតើតទៅនឹងថាយើងចង់ទិញ franchise ក្រុមហ៊ុនដឹកជញ្ជូនមួយហ្មងដើម្បីយើងគ្រប់គ្រងក្រុមហ៊ុននឹងផ្ទាល់មានន័យថាកាលណាក្រុមហ៊ុនដឹកជញ្ជូននឹងជារបស់យើងជាអ្នកកាន់កាប់មានន័យថាយើងនឹងអាចដោះស្រាយសេវាកម្មភ្ញៀវបានល្អ បាទ ប៉ុន្តែយើងក៏អត់ទាន់អាចឈប់ប្រើក្រុមហ៊ុនចាស់ដែរអញ្ចឹងយើងអាចប្រើទឹកពីរសិនទៅគ្រាន់តែយើងកាត់បន្ថយក្រុមហ៊ុនចាស់ឧទាហរណ៍ថាយើងធ្លាប់ប្រើក្រុមហ៊ុនដឹកជញ្ជូនចាស់យើង100វាបញ្ហា100ដងដល់ឥឡូវយើងបន្ថយគាត់ដល់សល់តែ10អញ្ចឹងមានន័យថាបញ្ហាក៏វាថយតាមនឹងដែរបាទ ខ្ញុំសប្បាយចិត្តមែនទែនបងពេលឮការសម្រេចចិត្តដ៏ល្អរបស់បងនេះខ្ញុំជឿថាក្រុមការងារយើងបើសិនជាគាត់បានដឹងដំណឹងមួយនេះគាត់ក៏សប្បាយចិត្តដូចខ្ញុំដែរកាលណាដែលយើងមានក្រុមហ៊ុនដៃគូដឹកជញ្ជូនថ្មីមួយទៀតជាពិសេសដែលយើងទិញ franchise នេះយើងអាច គ្រប់គ្រងបានខ្ញុំជឿថាតកតងជាមួយនឹងសេវាដឹកជញ្ជូនអីគុណភាពវាប្រកាសជាល្អជាងមុនបងហើយក្រុមហ៊ុនចាស់ក៏ប្រហែលជាលេងហ៊ានកោយើងទៀតដែរបង បាទ អញ្ចឹងខ្ញុំចង់លាបងសិនហើយដើម្បីធ្វើការបន្តហើយណាមួយចង់យកតំណែងហ្នឹងទៅប្រាប់ក្រុមការងារយើង បាទ ខ្ញុំជឿថានៅពេលដែលគាត់បានដឹងគាត់ប្រកាសជាសប្បាយចិត្តដូចខ្ញុំអញ្ចឹង OK អញ្ចឹងកុសលអាចធ្វើការងារចោះណា បាទ អរ ជំរាបលាបង គុណអរគុណ អូបងមកពីបន្ទប់មេវិញហីមិនដែរបងមេថាមិនដែរ អឺអ្នកនរគ្នាអូនេះបងមានដំណឹងល្អមកប្រាប់បងទៅមកជួបមេមុនហ្នឹងណាដើម្បីពិភាក្សាបញ្ហាតាក់ទងជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនដែលមានបញ្ហាហ្នឹងឥឡូវហ្នឹងមេគាត់សម្រេចថានឹងទិញ franchise ក្រុមហ៊ុនដឹកជញ្ជូនថ្មីមួយទៀតដើម្បីពង្រឹងគុណភាពសេវាកម្មរបស់យើងប៉ុន្ ប៉ុន្តែចេះក្រុមហ៊ុនចាស់យើងនៅតែបន្តប្រើដដែលទេតែគាត់ថាយើងនឹងកាត់បន្ថយបរិមាណដឹកជញ្ជូនឲ្យតិចជាងមុន។ វ៉ាវល្អតាបងបើសិនជាក្រុមហ៊ុនយើងមានប្រព័ន្ធដឹកជញ្ជូនខ្លួនឯងណានឹងធ្វើឲ្យអីវ៉ាន់របស់យើងចេញទៅភ្ញៀវទាន់ពេលវេលាហើយណាមួយក៏កុំឲ្យយើងប្រើខ្យល់ដកដង្ហើមរបស់គេញឹកពេកដែរ។ ហ្នឹងហើយ។ ព្រោះថាអតិថិជនណាពេលខ្លះគាត់ដូចរករឿងតែយើងពេកអីក៏រករឿងក្រុមហ៊ុនដឹកជញ្ជូនសោះ។ កាលមុនយើងមានតែគាត់គាត់រៀងកោយើងតិចហើយតែឥឡូវយើងនឹងមាន franchise ក្រុមហ៊ុនដឹកជញ្ជូនថ្មីមួយយើងនឹងប្រឹងសេវាកម្មបានល្អជាងមុន។ បាទបង។ ខ្ញុំក៏យល់ស្របអញ្ចឹងដែរបងបើសិនយើងបែងចែករវាងក្រុមហ៊ុនចាស់និងក្រុមហ៊ុនថ្មីផ្សេងពីគ្នាវានឹងធ្វើឲ្យការងារយើងកាន់តែរលូនជាងមុនម្យ៉ាងទៀតបើសិនផ្នែកណាមួយមានបញ្ហាទៅយើងក៏នៅមានជម្រើសផ្សេងផ្សេងទៀតដែរបង។ ខ្ញុំគិតថានេះគឺជាដំណោះស្រាយដ៏ល្អសម្រាប់យើងពេលហ្នឹងហ៎វាមិនត្រឹមតែធ្វើការដឹកជញ្ជូនរបស់យើងណាបានលឿនទេថែមទាំងធ្វើឲ្យអតិថិជនណាគឺមានទំនុកចិត្តមកលើយើងថែមទៀតផង។ បានលទ្ធផលល្អបែបនេះក៏គួរអរគុណដល់ TV ដែរដែលឯងខំលើកកំណត់មកថ្ងៃមុនហ្នឹងវិភាគចំចំច្បាស់ច្បាស់ក៏អីបងក៏នឹកឃើញអញ្ចឹងដែរហើយក៏យើងងាយស្រួលសម្រេចបានលទ្ធផលអញ្ចឹងដែរ។ បងកុំប្រសាខ្ញុំពេកអីអាហ្នឹងគ្រាន់តែជាតួនាទីរបស់ខ្ញុំតា។ អូហ្នឹងហើយអញ្ចឹងយើងថ្ងៃនេះគឺយើងប្រជុំតែត្រឹមប៉ុណ្្នឹងបានហើយបើគ្នាយើងធ្វើការនៅក្នុងបន្ទប់នេះយើងធ្វើការបន្តទៅប៉ុន្តែអ្នកផ្សេងដែលធ្វើការនៅឃ្លាំងឬនៅកន្លែង office app អីអាហ្នឹងធ្វើការបន្តតាមកន្លែងរៀងខ្លួនទៅអូន។ បាទបង។ TV ដប់ទៅខ្លួនឯង។ អរគុណហើយបង។ TV ឥឡូវឆ្លាតដល់ហើយហើយធ្វើការងារបានល្អទៀតធ្វើឲ្យក្រុមការងារស្រួលធ្វើការងារមួយដល់ហើយ។ ហឹមបងអាហ្នឹងមកពីបាយបរិញ្ញាខ្ញុំដែរនឹងបានល្អអញ្ចឹង។ ហេតុអីបានជាពួកគេមើលទៅស្និទ្ធគ្នាដល់ថ្នាក់នេះណោះហឹមថេនិងធីវីគិតអីមួយគ្នាមែនហើយធីវីមើលទៅនាងដូចជាសប្បាយចិត្តណាស់ឬមួយក៏ពួកគេមានអីតាក់ទងមួយគ្នាណោះហឹមតែមើលទៅធីវីហើយនឹងថេដូចអត់ស្រួលសោះ។ បងកសលមានរឿងអីកាត់ឡើងមែនណាខ្ញុំមើលទៅបងឯងអត់សប្បាយចិត្តសោះថ្ងៃហ្នឹងហើយធម្មតាបងឯងដូចមិនមនុស្សបង្ហាញអារម្មណ៍មកអញ្ចឹងទេតែពេលនេះបងឯងមានរឿងអីក្នុងចិត្តមែនអត់មើលទៅអត់សប្បាយចិត្តសោះ។ មានរឿងអីណាជីវ័នជីវ័នអីគិតច្រើនហ្នឹងបងគ្រាន់តែខ្វល់ខ្វាយរឿងក្រុមហ៊ុនយើងម្យ៉ាងដោយសារតែមួយរយៈហ្នឹងយើងត្រៀមផែនការថ្មីតាក់ទងមួយក្រុមហ៊ុនដឹកជញ្ជូនអញ្ចឹងត្រូវបងមានរឿងច្រើនត្រូវគិតហ្នឹង។ អូខ្ញុំស្មានតែមានរឿងអីហ្នឹងខ្ញុំឃើញបងឯងធ្វើមុខដូចមិនសប្បាយចិត្តឲ្យខ្ញុំសួរហ្នឹងកុំគិតច្រើនពេកបងប្រយ័ត្ន stress មួយការងារណា។ មកអរគុណឯងវ៉ាន់ដែលបានប្រាប់អូវ៉ាន់វ៉ាន់ឯងមានសម្គាល់មើលឃើញថេហើយទេវីឥឡូវហ្នឹងដូចមានរឿងអីរៀងប្លែកទេបងឃើញដូចរៀងសិក្សាគ្នាដល់ហើយមានដឹងថាពួកគាត់មានតំណែងអីនឹងគ្នាអត់? ខ្ញុំដូចមិនសូវច្បាស់ដែរបងតែមួយរយៈហ្នឹងឃើញគាត់រៀងសិក្សាមួយគ្នាដែរថ្ងៃមុនពេលខ្លះគាត់ទៅហូបបាយអាពេលម៉ោងបាយហ្នឹងគាត់ទៅបាយមួយគ្នា។ ដឹងថាមានអីប្លែកអីចឹងមកនៅក្មេងៗណាមិនក៏មិនផ្ដោតលើការងារណោះហើយយ៉ាប់មែន។ បងកសលនេះឯកសារបងថេគាត់ធ្វើរួចទេបងគាត់ឲ្យយកមកឲ្យ។ ហើយចុះថេទៅណាថេបានឲ្យណាយកមកឲ្យបង? អឺបងថេគាត់ទៅមើលការងារនៅក្រៅបងគាត់ផ្ដាំឲ្យខ្ញុំយកមក។ អរគុណទេអូន។ ចាបង។ តោះឯងអង្គុយចុះសិនណា។ ទេវីថ្មីថ្មីហ្នឹងណាឃើញទេវីអញនៅបងថេសិក្សាគ្នាណាមានរឿងអីមែន? ហឹមបងជីវ៉ាន់អត់មានរឿងអីទេគាត់គ្រាន់តែជួយបរៀនការងារខ្ញុំធម្មតាហើយពេលគាត់ទៅនេចឹងខ្ញុំពឹងឲ្យគាត់ជួយថតខ្ញុំបន្តិចណា។ ហឹម តែបងឃើញពួកអូនដូចស្និទ្ធជាងមុនមានអីលើសពីការងារអត់? បើនិយាយចឹងចង់បានន័យថាម៉េចខ្ញុំមកយល់ទេនេះ? បងគ្រាន់តែមិនចង់ឃើញឯងជឿលើមនុស្សងាយងាយតើព្រោះអីក្នុងចិត្តរបស់យើងម្នាក់ម្នាក់ចិត្តវាអត់ដូចគ្នាទេ។ អរគុណបងដែលបានប្រាប់ប៉ុន្តែខ្ញុំមើលទៅបងថេគាត់មិនមែនជាមនុស្សអាក្រក់ចឹងទេ។ បងថាសុំឲ្យល្អដូចមាត់ទៅបងគ្រាន់តែបារម្ភតើ។ ហៅឡូបងហ្នឹងហើយបងចាំចប់មកការងារចាំជួបគ្នា។ យ៉ាណាគេហ្នឹងដូចញឹមញឹមហ៎ទេវី? បងថេណាបងគាត់បបួលខ្ញុំទៅញ៉ាំអីឲ្យទៅមើលកូននៅពេលយប់ណា។ ទៅម្នាក់ទៅពីរនាក់មែន? ហ្នឹងហើយបងបាយសួរចង់បាយចង់ទៅដែរមែន? អូអត់ទេបងជាប់ណាត់មួយរត់ទេ។ ហឹមចំណាត់មួយរត់អីគេបងរត់អូនហ្នឹងហើយខ្ញុំមើលថារត់ទៅសៀមរាបមួយសង្សារទៀតបាយប្រងហោះទៅជាមួយគេដែរ។ អឺរត់អូអត់ទេដឹងតែបងរវល់ទៅបានទេ។